ឹកនេះពួកយើងបានរៀបចំខ្លួនជាស្រេចបាទរៀបចំខ្លួនជាស្រេចបាទសម្រាប់ការរត់ម៉ារ៉ាតុងជុំវិញស្កលជាឡៃហូហៃដោយការរត់នេះមានរយៈចម្ងាយ6គីឡូម៉ែត្រ1គីឡូម៉ែត្រប្រហែលជា3ជុំកាឡារត់កំងចាញ់ព្រោះខ្មៅនេះបាទនេះអារម្មណ៍ទៅជាបាទនេះគឺ8អង្សា8អង្សាបាទយើងនឹងចាំយើងជួបគ្នានៅពេលរត់ម៉ារ៉ាតុងអស់គ្នាណាបាទបាទសូមងរៀបកំខ្លួនសម្រាប់រត់មែនណាត្រឹមនេះយកលេខ1មកមកយកលេខ1ឯងមកមួយចុចគុំមកនេះកីឡាករមកពីប្រទេសជាតិកម្ពុជាពាក់ផ្លាកលេខ1148មកចូលរួមប្រកួតមីនីម៉ារ៉ាតុងនៅកោជាឡៃហឺហៃអេបាទឯនោះដាំយកលេខ1បានបាទខ្ញុំមិនកីឡាកររត់ទេកីឡាករដាក់បតោកៅបតោកៅខ្ញុំបើខ្ញុំវិញគ្រាន់តែអ្នកកំណត់នេះអ្នកកីឡាករចាស់ឆ្នាំមុនឆ្នាំមុនបានលេខ1000មកសំភារកីឡាករដែលទៅរត់ហើយបាទរត់បានរយៈចម្ងាយយានទៅ3ជុំកាឡាស្មើនឹង6គីឡូតើលោកមានអារម្មណ៍អីដែររត់ហើយបាទស្បាយចិត្តលែងល្ងាចលែងល្ងាចអោយចូលវាលីនេះអូបេតអូបេតពេលមិនស្ទាន់រត់មានអារម្មណ៍ថាត្រជាក់ដៃត្រជាក់ខ្លួនដូចតកចឹងតែអារម្មណ៍ថាដល់ហើយទៅមិនដល់ឡើងផុតរូបអូឡើងយកពៀនមកពេលនេះក៏ឡើងយកពៀនបាទឡើងយកពៀនយកពៀនយកពៀនឡើងយកពៀនឡើងយកពៀនមិនឡើងយកពៀនហើយយើងឡើងយកពៀនអារម្មណ៍ឲ្យដែរអំភើបអំភើបខាងណាតែសំទីជាងហើយ3ជុំកាឡាស្មើ6គីឡូម៉ែត្រមានអារម្មណ៍ហត់ហត់មែនតើមកហត់អស់កម្លាំងតែបា